Thank you, Mr. Speaker. When we នៅពេលដែលយើងគិតឬនិយាយអំពីការជ្រៀតជ្រែករបស់បរទេសមនុស្សភាគច្រើនអាចគិតសំដៅទៅដល់ប្រទេសមួយចំនួនដូចជាចិនឬរុស្ស៊ីជាដើមក៏ប៉ុន្តែវាមិនគ្រាន់តែប្រទេសធំនិងប្រទេសដែលមានអំណាចប៉ុណ្ណោះទេដែលព្យាយាមជ្រៀតជ្រែកនៅក្នុងនយោបាយអូស្ត្រាលីនិងសហគមន៍របស់យើងនោះប្រទេសមានអំណាចតិចតួចឬមធ្យមក៏កំពុងតែធ្វើរឿងរ៉ាវដូចគ្នានេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់យើងថ្មីនេះក៏បាននិយាយសម្ដៅទៅដល់ប្រទេសអ៊ីរ៉ង់ដែលប្រព្រឹត្តយ៉ាងដូចនេះរឿងរ៉ាវដែលមិនអាចទទួលយកបានមួយនៅក្នុងចំណោមរឿងរ៉ាវដ៏ច្រើនដែលប្រទេសទាំងនេះកំពុងតែធ្វើនោះគឺជ្រៀតជ្រែកមកលើសិទ្ធិរបស់ប្រជាពលរដ្ឋអូស្ត្រាលីក្នុងសហគមន៍របស់ពួកគេក្នុងនោះរួមមានបញ្ចូលទាំងការគម្រាមកំហែងនានាមកលើក្រុមគ្រួសាររបស់ពួកគេដែលកំពុងរស់នៅក្នុងប្រទេសកំណើតរបស់ពួកគេការធ្វើយ៉ាងដូចនេះគឺជាមធ្យោបាយមួយដើម្បីបំបិទមាត់ពលរដ្ឋអូស្ត្រាលីមិនឲ្យពួកគេនិយាយរិះគន់ឬក៏អ្នកទាំងឡាយណាដែលហ៊ាននិយាយដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សសកម្មភាពវាយប្រហារទាំងនេះជារឿយត្រូវបានធ្វើឡើងនៅក្នុងរូបភាពស្រមោលក៏ប៉ុន្តែក្នុងពេលផ្សេងទៀតពួកគេហ៊ានធ្វើខ្លាំងជាងនេះទៅទៀតគឺកាន់តែច្បាស់និងជាសាធារណៈតែម្ដងខ្ញុំចង់លើកឡើងពីប្រទេសកម្ពុជាមកធ្វើជាករណីសិក្សាកាលពីខែកុម្ភៈឆ្នាំ2018លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជានៅមុនពេលមកចូលរួមសន្និសីទកំពូលពិសេសអាស៊ានអូស្ត្រាលីដែលបានប្រព្រឹត្តទៅនៅទីក្រុងស៊ីដនីលោកបានគម្រាមដល់ក្រុមអ្នកតវ៉ាទាំងឡាយណាដែលគ្រោងដុតទីងម៉ោងរូបលោកថាលោកនឹងតាមវាយពួកគេដល់ផ្ទះជាការគាប់ជួនមួយខែក្រោយមកទៀតលិខិតអនាមិកបានគម្រាមសម្លាប់ត្រូវបានគេផ្ញើទៅដល់ផ្ទះពលរដ្ឋអូស្ត្រាលីក្នុងនោះរួមមានអតីតតំណាងរាស្ត្រប្រចាំរដ្ឋលោកហុងលឹមតំណាងរាស្ត្រប្រចាំរដ្ឋលោកតាក់មេងហៀងនិងអតីតអភិបាលក្រុងលោកជាយូហនរួមទាំងប្រពន្ធរបស់អ្នកវិភាគនយោបាយដែលត្រូវបានគេធ្វើឃាតគឺលោកកែមលីដែលប្រពន្ធរបស់លោកបានទទួលសិទ្ធិជ្រកកោននយោបាយក្នុងប្រទេសអូស្ត្រាលីបន្ទាប់ពីប្តីរបស់លោកស្រីត្រូវបានគេធ្វើឃាតការគម្រាមកំហែងទាំងនេះចេញមកពីបុគ្គលម្នាក់ដែលគេដឹងថាជាសមាជិករបស់ក្រុមគ្រួសារលោកហ៊ុនសែនដែលកំពុងគ្រប់គ្រងអំណាចហើយដែលបានគម្រាមបាញ់សម្លាប់ពួកគេក្មួយរបស់លោកហ៊ុនសែនគឺលោកហ៊ុនតូត្រូវបានសួរនាំដោយនគរបាលជុំវិញការគម្រាមកំហែងទាំងនេះកាលពីឆ្នាំ2003នគរបាលអូស្ត្រាលីបានព្យាយាមចាប់ខ្លួនលោកហ៊ុនតូពាក់ព័ន្ធនឹងការសង្ស័យថាលោកបានជួញដូរគ្រឿងញៀនហេរ៉ូអ៊ីនចូលក្នុងប្រទេសអូស្ត្រាលីដោយបង្កប់នៅក្នុងឈើចាប់តាំងពីពេលនោះមកលោកហ៊ុនតូនិងប្រពន្ធគឺអ្នកស្រីថៃជេគីបានបង្កើនទ្រព្យសម្បត្តិរាប់លានដុល្លារក្នុងអចលនទ្រព្យនៅក្នុងប្រទេសអូស្ត្រាលីដែលតំណងដូចជាគ្មានការពន្យល់ស្របច្បាប់ណាមួយអំពីថាតើទ្រព្យសម្បត្តិរបស់ពួកគេទាំងនោះបានមកពីប្រភពណាក៏ប៉ុន្តែវាគ្មានអ្វីសម្ងាត់នោះទេដែលលោកហ៊ុនតូមានជាប់ពាក់ព័ន្ធនឹងអំពើជួញដូរគ្រឿងញៀនការកាប់ឈើខុសច្បាប់ការជួញដូរសត្វព្រៃនិងការបើកបរល្បែងខុសច្បាប់ជាដើមថ្មីនេះខ្ញុំក៏បានឮសេចក្តីរាយការណ៍នានាដែលថាលោកហ៊ុនតូបានជាប់ពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សផងដែរហ៊ុនតូកំពុងពង្រីកអំពើខុសច្បាប់របស់លោកមិនថាអញ្ចឹងហ៎គេចោទសួរថាហេតុអ្វីបានជាជនរងគ្រោះមិនដាក់ពាក្យប្តឹងទៅនគរបាលចម្លើយដ៏សាមញ្ញនោះគឺថាដោយសារតែជនរងគ្រោះទាំងនោះបារម្ភអំពីក្រុមគ្រួសាររបស់ពួកគេនៅក្នុងប្រទេសកំណើតសមាជិកភាគច្រើននៃសហគមន៍អូស្ត្រាលីនេះនៅមានសាច់ញាតិកំពុងស្នាក់នៅក្នុងប្រទេសកំណើតរបស់ពួកគេនៅឡើយរួមទាំងពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែរនិងមនុស្សជាច្រើនផ្សេងទៀតនេះគឺជាបញ្ហាដ៏លំបាកមួយនៅក្នុងការដោះស្រាយនគរបាលនិងភ្នាក់ងារកិច្ចការសម្ងាត់អាចការពារប្រជាជននៅអូស្ត្រាលីនេះបានក៏ប៉ុន្តែពួកគេមានសមត្ថភាពតិចតួចនៅក្នុងការការពារពលរដ្ឋនៅក្រៅប្រទេសក្រុមជើងកាងដូចជាហ៊ុនតូនិងពូរបស់គាត់គឺលោកហ៊ុនសែនពិតជាយល់ដឹងអំពីបញ្ហានេះដូច្នេះហើយនៅពេលដែលពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែររិះគន់លោកហ៊ុនសែនឬក៏រដ្ឋាភិបាលរបស់លោកជាសាធារណៈ
ឬក៏បដិសេធមិនទៅចូលរួមពិធីឃោសនារបស់គណៈបកប្រជាជនកម្ពុជាដែលរៀបចំនៅប្រទេសអូស្ត្រាលីនោះលោកហ៊ុនសែនមិនចាំបាច់ទៅរករឿងពួកគេនៅទីនេះគឺអូស្ត្រាលីនេះទេប៉ុន្តែលោកហ៊ុនសែនទៅរករឿងគ្រួសាររបស់ពួកគេនៅឯស្រុកខ្មែរវាជាយុទ្ធសាស្ត្រគួរឲ្យបារម្ភមែនទែនវាមិនមែនជារឿងរ៉ាវប្រវត្តិសាស្ត្រទេគឺរបបលោកហ៊ុនសែនកំពុងតែអនុវត្តយ៉ាងដូចនេះនៅឡើយកាលពីខែមករាដើមឆ្នាំនេះក្រុមគណៈប្រតិភូរបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកគឹមសន្តិភាពបានធ្វើដំណើរមកអូស្ត្រាលីដើម្បីប្រារព្ធខួបជ័យជំនះ7មករាលើរបបប្រល័យពូជសាសន៍លោកគឹមសន្តិភាពគឺជាអ្នកនាំពាក្យក្រសួងយុទ្ធភ័ពដែលមានឈ្មោះល្បីថាជាក្រសួងអយុត្តិធម៌ប៉ុន្តែអ្វីដែលគេកត់សម្គាល់ថាជាថ្ងៃឈប់សម្រាកបែបនេះត្រូវបានគេយកទៅធ្វើជាព្រឹត្តិការណ៍ឃោសនារបស់លោកហ៊ុនសែននិងរបបជើងកាងរបស់លោកករណីនេះគឺជាក់ស្ដែងតែម្ដងសម្រាប់ការរៀបចំព្រឹត្តិការណ៍បែបនេះនៅអូស្ត្រាលីវាគឺជាផ្នែកមួយនៃការឃោសនាយ៉ាងច្បាស់របស់គណបកប្រជាជនកម្ពុជានៅគ្រប់ទីក្រុងទាំងអស់នេះគឺជាពិធីដែលគេរៀបចំឡើងដោយដែលខ្ញុំបាននិយាយពីមុនមកនៅក្នុងសភាខ្ញុំស្គាល់មនុស្សមួយចំនួនជាពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែរនិងជាពលរដ្ឋខ្មែរមកសិក្សានៅអូស្ត្រាលីដែលត្រូវបានគេបង្ខំឲ្យមកចូលរួមនៅក្នុងព្រឹត្តិការណ៍ទាំងនេះការគម្រាមកំហែងដែលគេអាចយល់ដឹងបានជាទូទៅនោះគឺថាក្រុមលោកហ៊ុនសែនចង់បញ្ជាក់ច្បាស់ថាពួកគេដឹងថាអ្នកទាំងនោះជានរណានៅទីណាហើយដឹងថាគ្រួសាររបស់ពួកគេនៅទីណានៅឯប្រទេសកម្ពុជានោះក្រៅពីនេះពួកគេក៏ជ្រៀតជ្រែកតាមវត្តអារាមការបោះឆ្នោតជ្រើសរើសគណៈកម្មការវត្តឬការរៀបចំពិធីសពរដ្ឋធម៌បែបคล้ายៗដើម្បីប្រមូលថវិកានៅអូស្ត្រាលីទៀតផងពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែរនិងសហគមន៍ដទៃទៀតត្រូវតែអាចអនុវត្តលទ្ធិប្រជាធិបតេយ្យនិងសេរីភាពរបស់ពួកគេដោយគ្មានការគំរាមកំហែងឬការបង្ខិតបង្ខំវាគឺជាបញ្ហាមួយដែលពិបាកដោះស្រាយហើយរដ្ឋាភិបាលកំពុងធ្វើនៅអ្វីដែលយើងអាចធ្វើបានប៉ុន្តែខ្ញុំបញ្ជាក់ពីគំនិតដ៏មុតមមរបស់ខ្ញុំដែរថាមនុស្សដូចជាហ៊ុនតូនិងគឹមសន្តិភាពមិនគួរត្រូវបានផ្ដល់ទិដ្ឋាការជាថ្មីម្ដងទៀតឲ្យពួកគេមកទស្សនកិច្ចនៅអូស្ត្រាលីនោះឡើយយើងចាំបាច់ត្រូវធ្វើអ្វីផ្សេងទៀតដែលយើងអាចធ្វើបានដើម្បីលាតត្រដាងអំពីអំពើជ្រៀតជ្រែករបស់បរទេសនិងបណ្ដាញសហគមន៍បែបคล้ายៗរបស់ពួកគេដែលប្រតិបត្តិការដោយស្ថានទូតកម្ពុជា Community organisations run out of the Cambodian embassy. Thank you, Mr. Speaker. When we think or talk about foreign interference, most people's minds would turn to countries like China or Russia. But it's not just larger and powerful countries trying to interfere in Australian politics and our community. Smaller, medium-sized powers are doing the same. The Home Affairs Minister recently called out Iran for this kind of behaviour. And one of the unacceptable things that these countries are doing is interfering with the rights of Australian citizens in diaspora communities, including threats to their families in their home countries as a way of silencing Australians in their criticism or those who speak up for democracy and human rights. Now, these subversive activities are often carried out in the shadows, yet at other times the activities are far more blatant and public. And I want to highlight Cambodia as a case study. In February 2018, Cambodian Prime Minister Hun Sen, prior to an ASEAN-Australian summit meeting held here in Sydney, threatened protesters planning to burn effigies of him that he would pursue them to their houses and beat them up. A month later, coincidence, anonymous death threats were sent to Australians, including then State MP Hong Lim, now State MP Meng Heng Tak, and then Councillor Yu Horn Chia, as well as the wife of murdered Cambodian political analyst Kem Lay, who was granted asylum in Australia after her husband's murder. These threats were from a person purporting to be a member of Hun Sen's ruling family, who threatened to shoot them dead. Hun Sen's nephew, Hun To, was questioned by police about these threats. In 2003, Australian police sought to arrest Hun To on suspicions that he was trafficking heroin into our country, hidden in loads of timber. Now, since then, Hun To and his wife Jackie Tai have amassed millions of dollars worth of property in Australia, with seemingly no legitimate explanation for where their wealth has come from.
But it's no secret, Mr Speaker, that Hunto has his finger in lots of pies. Drug trafficking, illegal deforestation, animal trafficking, illegal gambling. Most recently, I've heard reports that he's dipping his toes into human trafficking as well. I mean, that's diversifying, isn't it? In 2008, Hunto was accused by 2 opposition party candidates of ordering his bodyguards to assault them in Cambodia, and I've heard similar stories of him doing the same to critics living here in Australia without consequence. And one may well ask, Mr Speaker, why have there been no consequences? Why didn't the victim file a police report? And the answer is simple: because of the victim's concern for their family overseas. Most members of diaspora communities here in Australia still have family residing in their home countries, including Cambodian Australians and so many others. This is a very difficult problem to tackle. Our police and intelligence agencies can protect people here in Australia, but they have little ability to protect people overseas. And gangsters like Hunto and his dear uncle Hun Sen know that. And so when Cambodians in Australia criticise Hun Sen or his government publicly, or join with opposition groups, or refuse to participate in the Cambodian People's Party propaganda events organised in Australia regularly, Hun Sen doesn't necessarily go after them. He goes after their families in Cambodia. And it's a worryingly effective strategy. And it's not historical. Hun Sen's Cambodian regime is still at it. In January this year, a CPP delegation led by Kim Santapip travelled to Australia to mark Victory Over Genocide Day. Now, Kim Santapip is a spokesperson for Cambodia's Ministry of Justice, which is more popularly known in Cambodia as the Ministry for Injustice. But whilst purported to be a national holiday, it is primarily a political event for Hun Sen and his gangster regime. This was clearly the case for events held here in Australia, Mr Speaker. There was party propaganda prominently displayed at events in every capital city. This is an organised outfit, as I've talked to the Parliament about before. Now, I know of people, both Cambodian Australians and Cambodians studying in Australia, who were forced to join these events. And the implicit threat, not usually explicitly stated here, was we know who you are, we know where you are, and most importantly, we know where your family is in Cambodia. They're also interfering in temples in Australia, in temple elections, holding fake charity events to raise funds. Cambodian Australians and others from diaspora communities must be able to exercise their democratic rights and freedoms without being threatened or coerced. It's a difficult problem to tackle, and the government's doing what we can. But I express my firm view that people like Hunto and Kim Santapip should never again be granted visas to visit Australia. And we need to do what else we can to shine light on organised foreign influence and the network of fake community organisations run out of the Cambodian embassy.